តទៅទៀតគឺពាក្យថា learn ប្រែថារៀនបាទ learn ប្រែថារៀនឧទាហរណ៍ I'd love to learn more about the English language បាទ I'd love to learn more about the English language បាទខ្ញុំចង់រៀនបន្ថែមទៀត learn more រៀនបន្ថែមទៀតអំពីភាសាអង់គ្លេសបាទខ្ញុំចេះភាសាអង់គ្លេសតិចពេកខ្ញុំចង់រៀនបន្ថែមទៀតពីវាឬថាយើងសិក្សាស្វែងយល់ពីភាសាអង់គ្លេសបន្ថែមឬក៏រៀនពាក្យរៀន clear រៀនវេយ្យាករណ៍ភាសាអង់គ្លេសបន្ថែមក៏បានបាទអូខេ learn ប្រែថារៀនបាទបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយអរគុណច្រើនដែលបងប្អូនគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទអូខេថ្ងៃនេះវិលមកកាន់មេរៀនភាសាអង់គ្លេសរបស់យើងបន្តទៅទៀតគឺយើងចូលទៅសិក្សាបន្តនៅក្នុងគោលដៅ1000ពាក្យដំបូងបំផុតក្នុងភាសាអង់គ្លេសរបស់យើងហ្នឹងអញ្ចឹង1000ពាក្យដំបូងហ្នឹងគឺយើងបានសិក្សាកន្លងមកក៏ច្រើនដែរហើយបាទ12មេរៀនបាន300ពាក្យហើយឥឡូវចាប់ពីមេរៀនទី13នេះយើងសិក្សាពាក្យបន្តពី301ទៅ325ហើយមេរៀនមួយមាន25ពាក្យបាទអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅបន្តតែម្ដងបាទពាក្យទី1នេះគឺពាក្យថា once បាទ once ស្ដីនឹងពាក្យថា one ដែលប្រែថាមួយដែរគាត់ថាមានអក្សរ C នៅកណ្ដាលអានថា once ប្រែថាម្ដងមួយគ្រាឬក៏មួយពេលនោះបាទនិយាយពីអតីតកាលអាចក្នុងន័យអញ្ចឹងតែបើនិយាយពីចំនួនដែលយើងធ្វើអ្វីប្រហែលដងយើងថាមួយដងបាទម្ដងឬមួយដងបាទអូខេឧទាហរណ៍មក I once had a puppy named Bark បាទ I once had a puppy named Bark មានន័យថាម្ដងនោះខ្ញុំមានកូនឆ្កែមួយខ្ញុំចិញ្ចឹមកូនឆ្កែមួយក្បាល named Bark ដែលខ្ញុំបានដាក់ឈ្មោះឲ្យវាថា Bark បាទ Bark គឺឈ្មោះរបស់ឆ្កែបាទអូខេយើងពាក្យ once ប្រែថាម្ដងបាទឬក៏ម្ដងនោះបាទអូខេបន្តទៅទៀតគឺពាក្យថា white គឺជា color គឺជាពណ៌បាទ white ហ្នឹងគឺជាពណ៌សបាទពណ៌សលាតយ៉ាងហៅពណ៌លាតពណ៌ដែលមើលចាប់ឃើញជាងគេបាទ white ឧទាហរណ៍ I love my white sneakers បាទ I love my white sneakers ខ្ញុំស្រឡាញ់ស្បែកជើងកីឡាពណ៌សរបស់ខ្ញុំបាទ sneakers នេះស្បែកជើងកីឡាបាទ white ពណ៌សបាទអញ្ចឹងពាក្យទី322គឺ white ពណ៌សហើយបន្តទៅទៀត303បាទ sorry 322 303គឺពាក្យថា least ប្រែថាតិចបំផុតបាទ least ហ្នឹងគឺតិចបំផុតឧទាហរណ៍ she's the least productive among all the employees បាទ she's the least productive among all the employees least តិចបំផុតន័យថា she's the least productive ន័យថានាងជាមនុស្សដែលមានផលិតភាពការងារតិចបំផុត among all the employees ក្នុងចំណោមអ្នកធ្វើការទាំងអស់អ្នកដែលគេជួលឲ្យមកធ្វើការឬតបុគ្គលិកទាំងអស់អញ្ចឹង least productive ន័យថាមានប្រសិទ្ធភាពការងារទាបន័យថាតិចបំផុតគឺគាត់អត់សូវចូលចិត្តធ្វើការគាត់ចំណាយពេលធ្វើអីផ្សេងក្រៅពីការងារអញ្ចឹង least បាទតិចបំផុតបន្តទៅទៀតគឺពាក្យថា president បាទ president ប្រែថាប្រធានបើនិយាយជាលក្ខណៈទូទៅគឺ president នេះមានន័យថាប្រធានតែបើនិយាយពីរឿងប្រទេសការដឹកនាំប្រទេស president គឺប្រធានាធិបតីដូចជា president Joe Biden of the United States ជាប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បាទអូខេ president ពាក្យតែមួយក៏តែមានន័យថាប្រធានឬក៏ប្រធានាធិបតីបើនិយាយរឿងប្រទេសបាទអូខេប្រធាន president បាទឧទាហរណ៍ she was our class president back in high school បាទ she was our class president back in our high school នាងគឺជាប្រធានថ្នាក់របស់យើងបើត្រឡប់ទៅកាលដែលរៀននៅវិទ្យាល័យបាទ back in high school នៅកាលយើងរៀននៅវិទ្យាល័យអញ្ចឹង president កន្លែងនេះគឺ class president ប្រធានថ្នាក់បាទអូខេបន្តទៅទៀតគឺពាក្យថា learn ប្រែថារៀនបាទ learn ប្រែថារៀនឧទាហរណ៍ I'd love to learn more about the English language បាទ I'd love to learn more about the English language បាទខ្ញុំចង់រៀនបន្ថែមទៀត learn more រៀនបន្ថែមទៀតអំពីភាសាអង់គ្លេសបាទខ្ញុំចេះភាសាអង់គ្លេសតិចពេកខ្ញុំចង់រៀនបន្ថែមទៀតពីវាឬថាយើងសិក្សាស្វែងយល់ពីភាសាអង់គ្លេសបន្ថែមឬក៏រៀនពាក្យរៀន clear រៀន
với dự co phía sau không phải time của bạn mà ok learn phải ta riêng bạn mình to ta tiết cứ bị thà real bạn real phải ta bấtประกอบbất หรือก็ประกอบถ้าbấtประกอบแต่มาต้องกับbạnอุทิศมา what is her real name bạn what is her real name ตาชั่วbấtประกอบระบอบนี้คือชั่วไอเนื้อน้ำปลาแต่ชั่วหายไกลหรือชั่วใดละใบละบ้านมันจะชั่วbấtประกอบได้โดยเชี่ยดาราสำได้หรือดาราแบบยนต์หรือดารากับไพร์มวยจำนวนของประเทศกัมพูชีพวกគាត់អត់ប្រើ real name របស់គាត់ទេអត់ប្រើឈ្មោះពិតប្រាកដទេគាត់ប្រើឈ្មោះហៅរបស់គាត់ដូចលោកចែមច័ន្ទរាយហ្នឹងគាត់ប្រើឈ្មោះហៅនីប្រាក់មីអញ្ចឹងទៅបាទអាហ្នឹង real name របស់គាត់គឺនៅពីក្រោយបាទតែឈ្មោះនៅក្នុងសម្បត្តិកំណើតក្នុងអីអញ្ចឹងទៅបាទអូខេពិតប្រាកដបាទ real បាទ what is her real name ឈ្មោះពិតប្រាកដរបស់នាងឈ្មោះអីបាទអូខេបន្តទៅទៀតគឺពាក្យថា change ប្រែតែផ្លាស់ប្ដូរពាក្យនេះថា change ប្រែតែផ្លាស់ប្ដូរឧទាហរណ៍មក what can we change so that things will get better បាទ what can we change so that things will get better តើយើងអាចផ្លាស់ប្ដូរអ្វីខ្លះដើម្បីឲ្យ so that គឺប្រែថាដើម្បីឲ្យ things will get better ដើម្បីឲ្យអ្វីហ្នឹងវាល្អប្រសើរណាដើម្បីឲ្យអ្វីទាំងអស់ហ្នឹងវានឹងល្អប្រសើរឡើងវិញបើន័យថាស្ថានភាពកំពុងតែយ៉ាប់យ៉ឺនឬជួបវិបត្តិសេដ្ឋកិច្ចឬជួបវិបត្តិអីមួយអញ្ចឹងតែយើងត្រូវផ្លាស់ប្ដូរអីដើម្បីឲ្យស្ថានភាពហ្នឹងវាល្អប្រសើរឡើងវិញអញ្ចឹងគេនិយាយចឹង what can we change so that things will get better បាទអូខេ change ផ្លាស់ប្ដូរបាទបន្តទៅទៀតគឺពាក្យថា team ប្រែថាក្រុមបាទក្រុមជាក្រុមតូចសម្រាប់ធ្វើការងារអីសម្រាប់គោលដៅរួមតែមួយពិសេសជាគេនៅកន្លែងការងារក្រុមហ៊ុនឬក៏នៅស្ថាប័នអង្គការគេមាន team របស់គេបាទគេហៅថា team work បែបការងារជាក្រុមបាទឧទាហរណ៍បាទ they hired a team to do the design of their new office បាទ they hired a team to do the design of their new office ពួកគេបានជួលក្រុមមួយក្រុមអ្នកជំនាញ design ហ្នឹងដើម្បី design ដើម្បីគូប្លង់ដើម្បីរចនា mode ក៏បាននៃការិយាល័យថ្មីរបស់ពួកគេអញ្ចឹងការិយាល័យទៅបើកថ្មីអញ្ចឹងទៅជួលក្រុមអ្នកដែលមានជំនាញមក design បាទអូខេ team បាទក្រុមបាទបន្តទៅទៀតគឺពាក្យថា minute ប្រែថានាទីបាទ minute ប្រែថានាទីគឺនាទីនៃម៉ោងបាទអូខេឧទាហរណ៍ she's laughing every minute of every day បាទ she's laughing every minute of every day នាងសើចបានរៀងរាល់នាទីរៀងរាល់ថ្ងៃបើន័យថាជីវិតរបស់នាងពោពេញទៅដោយសេចក្តីរីករាយម៉ោងណានាទីណាក៏សើចបានមួយថ្ងៃគឺសើចបានគ្រប់ពេលទាំងអស់មិនមែនឈួតទេក៏ប៉ុន្តែគាត់ថាជាសេចក្តីសុខបាទ minute បាទនាទីបាទអូខេបន្តទៅទៀតគឺ310គឺពាក្យថា best ប្រែថាល្អបំផុតពេលនេះមកពាក្យថា good បាទ good better best បាទក៏ប៉ុន្តែយើងរៀនទៅពាក្យ best ប្រែថាល្អបំផុតបាទឧទាហរណ៍ this is the best potato salad I've ever tasted បាទ this is the best potato salad I've ever tasted បាទនេះគឺជាញោមដំឡូងមិនដឹងញោមដំឡូងយ៉ាងម៉េចទេក៏ប៉ុន្តែនេះជាម្ហូបរបស់គេបាទ potato salad នេះគឺជាញោមដំឡូងដែលល្អបំផុតឬក៏ថាឆ្ងាញ់បំផុតដែលខ្ញុំធ្លាប់ភ្លក់ខ្ញុំធ្លាប់ញ៉ាំ tasted បាទធ្លាប់ញ៉ាំអញ្ចឹង best ដែលល្អបំផុតបាទបើនិយាយម្ហូបវាថាឆ្ងាញ់បំផុតអញ្ចឹងទៅបាទអូខេបន្តទៅទៀតគឺពាក្យថា several បាទ several ធម្មតាយើងប្រែថា4 5ធម្មតា4 5មិនតិចទេហើយនៅវាទៅច្រើនបើ2 3យើងថាតិច1 2ឬ2 3យើងថាតិចដល់ពេល4 5គឺមានន័យថាច្រើនហើយបាទអូខេអង់គ្លេសគេហៅថា several បាទឧទាហរណ៍ I have several old clothes I need to donate បាទ I have several old clothes I need to donate ខ្ញុំមានខោអាវចាស់4 5កាផ្លេឬក៏ថាមួយចំនួនធំដែរ4 5ច្រើនគ្រាន់បាទដែរខ្ញុំចង់បរិច្ចាគ donate នេះបរិច្ចាគបាទ I need to donate ខ្ញុំចង់បរិច្ចាគបាទអូខេ several 4 5ឬក៏ច្រើនបាទអូខេបន្តទៅទៀត idea បាទ idea យើងប្រើថាគំនិតក៏បានយោបល់ក៏បានបើសិនបើចេញទៅគេស្ដាប់អានឹងហៅថាយោបល់តែបើនៅក្នុងការគិតរបស់យើងគេហៅ idea អញ្ចឹងយើងអាចប្រើពាក្យពីរនឹងបដូរគ្នាទៅវិញទៅមកគំនិតក៏បានយោបល់ក៏បានបាទយើងនិយាយថា it's a good idea វាគឺជាយោបល់ល្អឬក៏ជាគំនិតល្អក៏បានបាទអូខេឧទាហរណ៍សម្រាប់ទីនេះ it was your idea to go to the beach remember បាទវាគឺជាគំនិតរបស់អ្នកឯងឬក៏ថាយោបល់របស់អ្នកឯងដែលទៅលេងឆ្នេរសមុទ្រនោះ remember ចាំទេវាគឺជាគំនិតរបស់អ្នកឯងដែលថាទៅលេងសមុទ្រចាំទេ
it was your idea to go to the beach remember បាទ okay បន្តទៅទៀតបន្ទាប់ពី idea គឺពាក្យថា kid គឺកូនក្មេងកុមារកុមារាកុមារីតូចៗ kid កូនក្មេងតូចៗបាទឧទាហរណ៍ I love that toy when I was a kid បាទ I love that toy when I was a kid ខ្ញុំស្រឡាញ់របស់លេងនោះបាទថាជាកាភ្លើងជាឡានរបស់ក្មេងលេងធ្វើពីជ័របាទ toy នេះ when I was a kid កាលដែលខ្ញុំនៅជាកូនក្មេងអញ្ចឹងខ្ញុំនៅកូនក្មេងខ្ញុំចូលចិត្តលេងរបស់ក្មេងលេងអញ្ចឹងឯងបាទអូខេ kid បាទបន្តទៅទៀតគឺពាក្យថា body បាទ body គឺរូបរាងកាយសំដៅដល់មិនតួខ្លួនទាំងមូលបាទ body បាទរូបរាងកាយឧទាហរណ៍ she worked out hard so to achieve a toned body បាទ she worked out hard to achieve a toned body នាង work out hard បើន័យថាហាត់ប្រាណខ្លាំងហាត់ប្រាណធ្ងន់ណា she worked out hard នាងបានហាត់ប្រាណខ្លាំងណាស់ to achieve a toned body ដើម្បីទទួលបាននៅរូបរាងកាយដ៏រឹងមាំបាទ toned body ហ្នឹងរូបរាងកាយដ៏រឹងមាំបាទអូខេ body រូបរាងកាយបាទបន្តទៅទៀតគឺពាក្យថា information បាទ information ប្រែថាព័ត៌មានបើន័យថាទិន្នន័យអ្វីមួយដែលសំខាន់ដែលចាំបាច់ដែលយើងត្រូវការប្រើប្រាស់ឧទាហរណ៍មក this is the information I need បាទ this is the information I need នេះគឺជាព័ត៌មានដែលខ្ញុំត្រូវការបាទ information បាទព័ត៌មានអូខេបន្តទៅទៀត nothing បាទពាក្យនេះអានថា nothing មកពាក្យថា no ហើយនឹង thing no គ្មានគឺ thing អ្វីមួយបាទ nothing គ្មានអ្វីទេបាទន័យថាអត់ទាំងអស់បាទអូខេឧទាហរណ៍ there's nothing we can do now បាទ there's nothing we can do now ន័យថាអត់មានអ្វីដែលយើងអាចធ្វើបានទេនៅពេលនេះបាទន័យថាគ្មានអីធ្វើទេតន័យឥឡូវបាទ there's nothing we can do now បាទ nothing បាទអូខេបន្តទៅទៀត ago បាទពាក្យ ago ប្រែថាកន្លងទៅពាក្យនេះច្រើនប្រើជាមួយពេលវេលាអតីតកាលបាទ ago ឧទាហរណ៍មក 3 years ago I visited Japan for the first time បាទ3ឆ្នាំកន្លងទៅថា3ឆ្នាំមុនក៏បានបាទខ្ញុំបានទៅលេងជប៉ុនជាលើកដំបូងបាទ 3 years ago I visited Japan for the first time បាទអូខេ ago បាទកន្លងទៅបន្តទៅទៀតគឺពាក្យថា right ប្រែថាត្រឹមត្រូវបាទ right ប្រែត្រឹមត្រូវឧទាហរណ៍ you're right I want to go back there បាទអ្នកឯងត្រូវហើយអ្នកឯងនិយាយត្រូវហើយបាទខ្ញុំចង់ត្រឡប់ទៅកន្លែងនោះបាទ I want to go back there ខ្ញុំចង់ត្រឡប់ទៅកន្លែងនោះបាទអូខេ right ប្រែត្រឹមត្រូវបាទអូខេបន្តទៀតគឺពាក្យថា lead ប្រែថាដឹកនាំផ្លូវឬក៏នាំមុខក៏បានបាទ lead ឧទាហរណ៍ just lead the way and I'll follow បាទគ្រាន់តែនាំផ្លូវទៅបានហើយខ្ញុំនឹងដើរតាម follow នឹងគឺដើរតាមបាទអូខេ just lead the way and I'll follow នាំផ្លូវទៅចាំខ្ញុំដើរតាមអូខេ lead ដឹកនាំឬនាំផ្លូវបាទអូខេបន្តទៀតគឺពាក្យថា social ប្រែថានៃសង្គមដូចយើងឥឡូវ social media បាទថាបណ្ដាញនៃសង្គមបណ្ដាញព័ត៌មានសង្គមបាទអូខេ social គឺពាក្យដែលតាក់ទងទៅនឹងសង្គមហើយបាទអូខេឧទាហរណ៍ I feel awkward in this social gathering បាទ I feel awkward in this social gathering ខ្ញុំមានអារម្មណ៍ថាពិបាកមានអារម្មណ៍ថាតឹងតែងនៅក្នុងការប្រមូលផ្ដុំជាលក្ខណៈសង្គមបានន័យថាប្រមូលផ្ដុំដើម្បីតវ៉ាអីមួយហ្នឹងគេហៅ social gathering បាទឬក៏ថាទៅណាមួយដែលមានមនុស្សមានញឹកដើរចង្អៀតជា crowd វងមនុស្សច្រើនអាហ្នឹងគេហៅ social gathering បានន័យថាធ្វើម៉េចឲ្យតែមានការប្រមូលផ្ដុំមនុស្សច្រើនបាទ social បាទ social នៃសង្គមបាទអូខេបន្តទៅទៀត understand បាទប្រែថាយល់ understand ឧទាហរណ៍ I understand how you feel បាទ I understand how you feel ខ្ញុំយល់ថាតើអ្នកឯងមានអារម្មណ៍យ៉ាងណាខ្ញុំយល់ពីអារម្មណ៍របស់អ្នកឯងបាទ understand I understand how you feel យើងអាចយកឃ្លានេះទៅប្រើប្រាស់បាន I understand how you feel ខ្ញុំយល់ថាអ្នកឯងមានអារម្មណ៍យ៉ាងណាបាទអូខេ understand បន្តទៅទៀតគឺពាក្យថា weather ជាពាក្យប្រាប់លក្ខណៈដូចថាជាជំរើសហើយមួយខ្មែរយើងហៅថាតើបាទពាក្យចានមានពាក្យ or មកនៅជាមួយឧទាហរណ៍ whether in big groups or small groups I always feel a little shy at first ថាតើក្នុងក្រុមធំឬក៏ក្រុមតូចក៏ដោយខ្ញុំតែងតែមានអារម្មណ៍ខ្មាស់អៀនបន្តិចនៅពេលដំបូងបាទន័យថាគេឲ្យគាត់ឡើងនិយាយជាសាធារណៈគាត់ថាទោះបីជាក្រុមតូចក្រុមធំក៏ដោយបាទ
mấy có nhóm nơi tự yên đây bạn whether in big groups or small groups thả taoក្នុងក្រុមតូចឬក្រុមធំក៏ដោយខ្ញុំរៀងអៀនតិចបាទអូខេ whether ថាតើបាទអូខេបន្តទៀតគឺពាក្យថា back ប្រែថាក្រោយឬក៏ប្រែថាខ្នងបើនិយាយពីរូបរាងកាយនេះមនុស្សបាទឧទាហរណ៍មក looking back I knew I was always an introvert បាទ looking back I knew I was always an introvert បាទមើលទៅក្រោយវិញមើលថយក្រោយទៅវិញខ្ញុំដឹងថាខ្ញុំតែងតែមិនសូវចូលចំណោមគេ introvert ហ្នឹងថាមនុស្សដែលមិនសូវចូលចំណោមគេរៀងអៀនព្រៀនខ្មាស់អៀនច្រើនអីទៅបាទអូខេ looking back បាទមើលទៅក្រោយវិញ back នេះក្រោយបាទអូខេបន្តទៅទៀតគឺពាក្យថា watch ប្រែថាមើលឬក៏ទស្សនាជាកិរិយាសព្ទបើជានាមប្រែថានាឡិកាដៃបាទអូខេ watch ឧទាហរណ៍ let's watch the sunset on the horizon បាទ let's watch the sunset on the horizon បាទតោះមើលព្រះអាទិត្យលិចនៅឯជើងមេឃបាទនៅជាប់ជើងមេឃព្រះអាទិត្យវាលាប់ជិតនៅជើងមេឃ horizon នេះជើងមេឃបាទ sunset នេះព្រះអាទិត្យលិចបាទអូខេ watch ប្រែថាមើលឬក៏ទស្សនាព្រះអាទិត្យទៅយឺតឃ្លាំចាំមើលវានៅជើងមេឃទៅវាចូលទៅយ៉ាងម៉េចបាទអូខេ watch បាទអូខេបន្តទៅទៀតគឺពាក្យ together ជាពាក្យចុងក្រោយគេសម្រាប់មេរៀននេះបាទ together ប្រែថាជុំគ្នាប្រែថាទាំងអស់គ្នាឬក៏ជាមួយគ្នាឧទាហរណ៍ they're together now បាទ they're together now ពួកគេនៅជុំគ្នាហើយឥឡូវនេះពួកគេនៅជាមួយគ្នាហើយឥឡូវនេះបាទថាឧទាហរណ៍ថាគូស្នេហ៍ក៏បានឬថាក្រុមគ្រួសារពួកគាត់បានជួបជុំគ្នាវិញហើយគាត់នៅជាមួយគ្នាជាចុងក្រោយយើងហៅថា they're together now ពួកគាត់បានជុំគ្នាវិញហើយបាទអូខេពាក្យ together ជុំគ្នាបាទអូខេមេរៀនរបស់យើងមានប្រហែលប៉ុណ្ណឹងគឺពាក្យពី301ដល់325នេះជាពាក្យដែលយើងត្រូវសិក្សានៅក្នុងមេរៀនទី13នេះហើយខ្ញុំសង្ឃឹមថាវីដេអូមេរៀនពាក្យរបស់យើងនឹងមានប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាទាំងគ្នាហើយបងប្អូនសិក្សាហើយកុំភ្លេចបាទយកទៅបង្កើតប្រយោគបន្ថែមទៀតបានកាន់តែច្រើនកាន់តែល្អប្រសើរបាទអូខេអរគុណច្រើនដែលតាមដានទស្សនាវីដេអូមេរៀនរបស់ក្លឹបភាសាជារៀងរហូតមកបាទជាពិសេសគឺអរគុណដែលសិក្សាជាមួយមេរៀនតាំងពីដើមដល់ចប់បាទសូមខន្តីជាច្រើនរបស់ឆ្កងផងដែរបាទសូមគោរពលាបាទ